សួស្តីបងប្អូនទាំងអស់គ្នាវីដេអូតុក្កតានេះផលិតឡើងជាមួយ AI សូមស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំបាទរដ្ឋាតោះរីករាយជាមួយខ្ញុំជំរាបសួរបងប្អូនអរគ្នាស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទជាបន្តទៀតក្នុងវីដេអូនេះខ្ញុំមាន website AI មួយដែលអនុញ្ញាតឲ្យបងប្អូនធ្វើការបង្កើតនៅ 2D animation ហ្នឹងហើយបែបតុក្កតា 2D animation ដែលអាចនិយាយជាភាសាខ្មែរហើយអ្វីដែលជាពិសេសនោះគឺយើងអាច generate នៅ subtitle ជាភាសាខ្មែរបានទៀតជាក់ស្ដែងដោយបងប្អូនឃើញខាងដើមវីដេអូហ្នឹងគឺយើងធ្វើវីដេអូបែបហ្នឹងហើយខ្ញុំគិតថាបងប្អូនមួយចំនួនថាយើងចង់ដឹងឬក៏ចង់ចេះធ្វើវាហ្នឹងហើយដោយសារអីងាយស្រួលហើយយើងអាចបង្ហោះចូលក្នុង YouTube ឬក៏នៅក្នុង Facebook ដើម្បីយើងធ្វើការរលួយបានអញ្ចឹងណាហើយអ្វីសំខាន់យើងប្រើជាមួយទូរស័ព្ទដៃក៏បានប្រើជាមួយនឹង computer ក៏បានដែរហ្នឹងហើយអូខេអ្វីដែលពិសេសមួយទៀតក្នុងវីដេអូនេះគឺ subtitle ជាភាសាខ្មែរមានបងប្អូនមួយចំនួនគឺចង់ដឹងមែនទែនចង់ធ្វើវាមែនទែនហ្នឹងហើយដោយលក្ខណៈ subtitle ជាភាសាអង់គ្លេសគឺងាយស្រួលទេអត់ជាបញ្ហាទេនៅក្នុង CapCut គឺយើងអាចធ្វើបាន generate បានអញ្ចឹងណា auto subtitle ប៉ុន្តែសម្រាប់ជាភាសាខ្មែរគឺពិបាកអូខេឥឡូវយើងទៅមើលទាំងអស់គ្នាថាតើយើងត្រូវធ្វើយ៉ាងណាដើម្បីបង្កើតជា 2D animation ហើយនឹង subtitle ជាភាសាខ្មែរអញ្ចឹងជំហានដំបូងគឺយើងមាន script មួយសិនអូខេអញ្ចឹងនេះគឺជាប្រធានបទរបស់ខ្ញុំហើយបងប្អូនអាចជ្រើសរើសប្រធានបទណាមួយក៏បានដែរអានេះគ្រាន់តែខ្ញុំបង្ហាញបងប្អូនទាំងអស់គ្នាទេយើងបងប្អូនអាចជ្រើសរើសប្រធានបទមួយដើម្បីបង្កើតជាសាច់រឿងមួយអញ្ចឹងណាអូខេអញ្ចឹងបន្ទាប់មកគឺយើងបើកកម្មវិធី Clip Chat ហ្នឹងហើយខ្ញុំគិតថាបងប្អូនមួយចំនួនក៏បានប្រើហើយដែរហើយបងប្អូនមួយចំនួនទៀតក៏ប្រហែលជាអត់បានប្រើទេហ្នឹងហើយកម្មវិធីនេះល្អមែនតើហ្នឹងហើយជួយសម្រួលការនិយាយយើងបានច្រើនជាពិសេសគឺវាស្គាល់ជាភាសាខ្មែររបស់យើងអញ្ចឹងណាអូខេអញ្ចឹងខ្ញុំចូលមកកន្លែងនេះមក create a new video បន្តមកគឺបងប្អូនយកrecord and create បន្តមកគឺបងប្អូនយកពាក្យថា text to speech បន្តមកកន្លែង language នេះគឺយើងយកជាភាសាខ្មែរអូខេជាភាសាខ្មែរយើងកន្លែងនេះគឺខ្ញុំយកពិសិដ្ឋអូខេបន្តមកខ្ញុំ copy script របស់យើងមកដាក់អូខេខ្ញុំ copy អូខេ paste ហ្នឹងហើយបន្តមកកន្លែងនេះខ្ញុំសរសេរឲ្យលឿនតិចមកហ្នឹងហើយអូខេកុំឲ្យវាយឺតពេកអញ្ចឹងណានឹងឲ្យវាលឿនតិចមកហ្នឹងហើយអូខេអញ្ចឹងstyle នេះគឺយើងមិនបាច់ទេ default នេះគឺមិនទេយើងយក default វាធម្មតាទៅហ្នឹងហើយបន្តមកគឺបងប្អូនចុច save to media អូខេបន្តមកគឺបងប្អូនចុចសញ្ញាបូកដើម្បី add សំឡេងរបស់យើងចូល timeline បន្តមកគឺបងប្អូនចុច export យក18អូខេបងប្អូនអញ្ចឹងយើងបាន export 100%ហើយអូខេបងប្អូនអញ្ចឹងយើងបាន export វីដេអូរបស់យើងរួចរាល់អស់ហើយអញ្ចឹងបងប្អូនចូល website ធានីវ៉ាវដើម្បីបំលែងពីវីដេអូរបស់យើងមិញទៅជាសំឡេងហ្នឹងហើយ MP3 អូខេអញ្ចឹងបងប្អូនចូលកន្លែងវីដេអូនេះតមកបងប្អូនយកពាក្យថា MP4 to MP3 ហើយយើងត្រូវបំលែងវាបងប្អូនណាហ្នឹងហើយតមកគឺយើង upload វីដេអូរបស់យើងមកចូលអូខេរួចរាល់តមកយើងចុចកន្លែង download នេះតមកយើងយក save to device បន្តមកគឺបងប្អូនចូលនៅក្នុង website express.adobe.com ដើម្បីយើងធ្វើការបង្កើតនៅ 2D animation ហ្នឹងហើយខ្ញុំនឹងដាក់ link នៅ description ដើម្បីអនុញ្ញាតឲ្យបងប្អូនធ្វើការចុច link បានយើងខ្ញុំ continue with Google យើងត្រូវការ sign up ជាមួយនឹង Gmail ដើម្បីយើងងាយស្រួលក្នុងការធ្វើការអូខេខ្ញុំចុច continue with Google មកអូខេបងប្អូនយ៉ាងបន្ទាប់ពីយើង sign up ជាមួយនឹង Gmail រួចហើយវាចេញទម្រង់បែបនេះបងប្អូនណាវាចេញ website បែបនេះយើងបងប្អូន scroll ចូលមកក្រោមបងប្អូននឹងឃើញកន្លែងនេះឃើញទេ animate from Oyo យើងបងប្អូនចុចកន្លែងហ្នឹងមកអូខេបងប្អូនវាចេញទម្រង់បែបនេះឃើញទេវាទម្រង់ថ្មីបងប្អូនគឺមានការ update គឺមានតួអង្គច្រើនមែនតើឃើញទេបងប្អូនច្រើនមែនតើសម្រាប់ឲ្យបងប្អូនធ្វើការជ្រើសរើសហ្នឹងហើយអញ្ចឹងចំណុចទី1ដែលយើងត្រូវធ្វើការគឺតាក់ទងទៅនឹងតួអង្គរបស់យើង character នេះគឺតួអង្គរបស់យើងតើយើងយកតួអង្គមួយណាអញ្ចឹងខ្ញុំគិតថាខ្ញុំយកតួអង្គមួយណាចេះមួយនេះឬក៏ខ្ញុំអូខេខ្ញុំយកតួអង្គមួយនេះរូបស្វាដើម្បីឲ្យវាត្រូវជាមួយនឹងប្រធានបទរបស់យើងគឺប្រធានបទរបស់យើងគឺនិយាយអំពីបរិស្ថានបងប្អូនណាការពារធនធានធម្មជាតិព្រៃឈើរបស់យើងអញ្ចឹងខ្ញុំយករូបស្វាទៅហ្នឹងហើយឬក៏បងប្អូនជ្រើសរើសតួអង្គណាមួយក៏បានដែរអាស្រ័យទៅលើបងប្អូនអស់គ្នាទេហ្នឹងហើយអ្វីដែលសំខាន់គឺវាមានច្រើនសម្រាប់ឲ្យបងប្អូនធ្វើការជ្រើសរើសវិញហ្នឹងហើយច្រើនមែនតើហ្នឹងហើយអូខេហ្នឹងហើយ
អូខេអញ្ចឹងខ្ញុំយកតួអង្គរូបស្វានឹងតែម្ដងហើយបន្តមកគឺbackground គឺខ្ញុំយក color ដើម្បីខ្ញុំយក key អូខេខ្ញុំយកពណ៌ត្រួយចេកដើម្បីខ្ញុំត្រូវការងាយស្រួលនឹងការ key បងប្អូនណាហ្នឹងហើយអូខេខ្ញុំយកត្រួយចេកបែបហ្នឹងមកដល់មកឬមួយក៏បងប្អូនចង់បាន background ប្រភេទណាក៏បានដែរឃើញទេ background វាមានច្រើនមែនតើអាស្រ័យទៅលើបងប្អូនអរគ្នាទេហ្នឹងហើយបងប្អូនឆ្លាញ់ background បែបម៉េចក៏បានដែរអញ្ចឹងណាបន្តមកគឺបងប្អូនយកខ្សែនេះគឺខ្ញុំយកសម្រាប់ YouTube យើងខ្សែនេះខ្ញុំយកសម្រាប់ YouTube អូខេខ្ញុំចុចកន្លែងនេះមកតមកខ្ញុំយកកន្លែង YouTube អូខេខ្ញុំយកមួយនេះឃើញទេទៅវិញ YouTube អូខេយើងអាចបង្រួមតួអង្គរបស់យើងតិចក៏បានដែរហ្នឹងហើយអាស្រ័យទៅលើយើងទេហ្នឹងហើយអូខេយើងបានបែបហ្នឹងបងប្អូនណាអញ្ចឹងជំហានបន្ទាប់បងប្អូនគឺយើងត្រូវការដាក់សំឡេងទៅតួអង្គរបស់យើងហ្នឹងហើយអញ្ចឹងបើសិនបើបងប្អូនមានជាសំឡេងស្រាប់អូខេយើង browse មកដើម្បីទាញចេញពីកុំព្យូទ័ររបស់យើងចូលប៉ុន្តែមួយទៀតបើសិនបើយើងចង់ record ភ្លាមក៏បានដែរបងប្អូនអត់ជាបញ្ហាទេបងប្អូនណាហ្នឹងហើយអូខេដោយសារតែយើងមានស្រាប់ហើយយើងចុចក្រោយតែម្ដងអូខេបងប្អូនអញ្ចឹងវាកំពុងតែដើរហើយអូខេបងប្អូនអញ្ចឹងវាបានអាប់ឡូតចូលរួចរាល់អស់ហើយវាអាចនឹងទាមទារពេលវេលាយូរបន្តិចក៏ថាបានដោយសារតែអាស្រ័យទៅលើអ៊ីនធឺណិតរបស់បងប្អូនឬក៏រយៈពេលសំឡេង audio របស់បងប្អូនអញ្ចឹងណាអូខេបងប្អូនអាច play ស្ដាប់តិចក៏បានឬក៏បងប្អូនមិនបាច់ក៏បានអូខេឥឡូវខ្ញុំស្ដាប់តិចសិនមកបរិស្ថាននិងជីវិតនៅក្នុងសង្គមគឺមានទំនាក់ទំនងគ្នាយ៉ាងស្អិតរមួតបើសិនជាបរិស្ថានស្អាតក៏ធ្វើឲ្យជីវិតរស់នៅរបស់យើងនិងសុខភាពរបស់យើងល្អទៅតាមនោះដែរជាពិសេសរុក្ខជាតិនិងអូខេបងប្អូនហ្នឹងហើយមួយយ៉ាងដែរណាអូខេបងប្អូនអញ្ចឹងយើងរួចរាល់អស់ហើយយើងចុច download តែម្ដងអូខេយើងចុច download នេះមកអូខេបងប្អូនអញ្ចឹងបន្ទាប់ពីយើង download វីដេអូរបស់យើងរួចរាល់ហើយយើងចូលកម្មវិធី CapCut ដើម្បីយើងធ្វើការ edit វីដេអូរបស់យើងអូខេចុច import វីដេអូរបស់យើងចូលអូខេអញ្ចឹងយើងបាន import វីដេអូចូលហើយអូខេយើងចាប់ទាញចូលមកអូខេជា background មួយទៅមកខ្ញុំដាក់វីដេអូរបស់យើងនៅខាងលើនេះអូខេទៅមកយើង cut out ចូល key វាអូខេនេះ chroma key កាត់ចេញមកអូខេពីការស្រេចយើងអាចបរូមឲ្យទូតិចមកអូខេទៅមកគឺយើងដាក់ background ឲ្យយើងពេញមកហ្នឹងហើយយើងបរូមតិចមក copy ថាបន្តមកយើង export វីដេអូរបស់យើងចេញតែម្ដងចុច exportវីដេអូអូខេបងប្អូនយើងបាន export នៅវីដេអូរបស់យើងរួចរាល់ហើយពីក្នុងកម្មវិធី CapCut មិញអញ្ចឹងយើងចូលនៅក្នុងកម្មវិធី Clip Chart វិញដើម្បីយើងធ្វើការ generate នៅsubtitle ជាភាសាខ្មែរអូខេយើង import មកអូខេតមកយើងចាប់ទាញវីដេអូរបស់យើងចូលអូខេតមកគឺបងប្អូនយកពាក្យថា caption យើងយកពាក្យថា turn on auto caption កន្លែងនេះគឺយើងជ្រើសរើសយកពាក្យជាភាសាខ្មែរអូខេយកជាភាសាខ្មែរតមកយើងយក filter នេះតមកយើងយកពាក្យថា turn on auto caption អូខេបងប្អូនអរគុណឥឡូវកំពុងតែដាក់ហើយយើងបងប្អូនរងចាំបន្តិចមកអូខេបងប្អូនអញ្ចឹងវាបាន generate នៅ transcript គឺ auto caption ឲ្យយើងរៀបអស់ហើយបងប្អូនអាច play តិចមើលបរិស្ថាននិងជីវិតនៅក្នុងសង្គមអូខេវាចេញតម្រង់បែបនេះឃើញទេបងប្អូនហ្នឹងហើយមួយយ៉ាងដែរបងប្អូនហ្នឹងហើយឃើញបងប្អូនលុយមួយយ៉ាងដែរតាសង្គមគឺមានទំនាក់ទំនងគ្នាយ៉ាងស្អិតរមួតបើសិនជាបរិស្ថានស្អាតក៏ធ្វើឲ្យជីវិតរស់នេះគឺជាចំណុចដែលពិសេសមែនទែនដែលខ្ញុំចង់ចែករំលែកបងប្អូនអរគុណតកតងទៅនឹងការបង្កើតឬក៏ការដាក់នៅ auto caption subtitle ជាភាសាខ្មែរព្រោះភាសាអង់គ្លេសងាយស្រួលបងប្អូនអត់ជាស្មុគស្មាញនៅក្នុង CapCut ដាក់បានហ្មងអញ្ចឹងណាប៉ុន្តែជាភាសាខ្មែរគឺយើងពិបាកបន្តិចតោះតែយើងប្រើជាមួយនឹង Clip Chart ទើបអាចប្រើប្រាស់បានអញ្ចឹងណាខ្ញុំគិតថាវីដេអូនេះវាមានច្រើន step បន្តិចមែនតែបងប្អូនអាចនឹងតន់អាចនឹងធ្វើបានបងប្អូនណាហ្នឹងហើយអញ្ចឹងវីដេអូរបស់យើងគឺមានប៉ុណ្ណឹងដើម្បីខ្ញុំចែករំលែកបងប្អូនអរគ្នាហ្នឹងហើយការធ្វើវីដេអូបែប 2D animation បែបតុក្កតា 2D ហ្នឹងហើយវាមាន subtitle ជាភាសាខ្មែរទៀត
និយាយខ្មែរហើយ subtitle ជាភាសាខ្មែរពិសេសមែនទេអូខេអញ្ចឹងខ្ញុំគិតថារាល់ជំហាននីមួយៗគឺខ្ញុំបង្ហាញបងប្អូនច្បាស់ហើយបងប្អូនអាចធ្វើបានហើយបងប្អូនតន់បងប្អូនណាហ្នឹងហើយបើសិនបើអូខេហើយគឺបងប្អូនទីការ export ចេញទៅជាការស្រេចអូខេអញ្ចឹងវីដេអូនេះខ្ញុំមានប៉ុណ្ណឹងដើម្បីចែករំលែកបងប្អូនអរគ្នាជួបគ្នានៅវីដេអូក្រោយអរគុណបរិស្ថាននិងជីវិតនៅក្នុងសង្គមគឺមានទំនាក់ទំនងគ្នាយ៉ាងស្អិតរមួតបើសិនជាបរិស្ថានស្អាតក៏ធ្វើឲ្យជីវិតរស់នៅរបស់យើងនិងសុខភាពរបស់យើងល្អទៅតាមនោះដែរជាពិសេសរុក្ខជាតិនិងដើមឈើតូចធំគឺជាវត្ថុដ៏មានសារៈសំខាន់បំផុតវាជួយផ្ដល់ខ្យល់ដង្ហើមនិងជួយឲ្យបរិស្ថាននៅជុំវិញខ្លួនយើងមានភាពស្រស់ថ្លាបរិសុទ្ធនិងជួយទប់ស្កាត់គ្រោះធម្មជាតិផ្សេងដូចជាគ្រោះទឹកជំនន់គ្រោះរាំងស្ងួតខ្យល់ព្យុះគ្រោះរញ្ជួយដីនិងជួយផ្ដល់ធនធានទឹកជាច្រើនទៀតផងដែរហេតុដូចនេះរក្សាដើមឈើនិងគ្រប់រុក្ខជាតិទាំងអស់កុំឲ្យបាត់បង់ដូចជាជួយចូលរួមដាំដើមឈើការពារព្រៃឈើកុំកាប់បំផ្លាញព្រៃឈើខុសច្បាប់និងចូលរួមថែរក្សាដោយសកម្មភាពផ្សេងទៀតផលប៉ះពាល់នៃការបាត់បង់ធនធានធម្មជាតិអាចបង្កឲ្យមានបម្រែបម្រួលអាកាសធាតុការបាត់បង់នៅជីវចម្រុះវដ្តទឹកសំណឹកដីការរស់នៅជម្រកសត្វគ្រប់ប្រភេទ